ជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាកាលនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាថៅកែពេជ្របាទ្រីដាណាដើម្បីកាត់បន្ថយបើការបៀតបៀននិងច្រណែនអ្នកដទៃបងប្អូននឹងកាត់បន្ថយទុកបាន 40%ដែលបង្កប់ទៅដោយអត្តន័យជ្រៅច្បាស់ច្បាស់ចំចំគ្រប់គ្នាបើអានហើយពិតជាជួចចិត្តនិងធូរអារម្មណ៍បន្តិចបងប្អូនជាទីគោរពរាប់អានបាទអ្នកស្រីត្រីដាណាចង់បង្ហាញបែបនេះ គឺដើម្បីបើកាត់បន្ថយភាពតានតឹងរបស់បងប្អូនមួយចំនួនបាទដែលមានចិត្តច្រណែនក៏ដូចជាឈ្នានីអ្នកដទៃបាទនឹងមិនដឹងជាធ្វើអ្វីកើតនោះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នាមនេះបន្តិចក្នុងថ្ងៃទី22ខែសីហាឆ្នាំ2020គេប្រកាសឃើញលោកស្រីត្រីដាណាបានបង្ហោះសារដ៏មានអត្ថន័យខ្លឹមសារជ្រៅមួយបាទស្ដាប់ហើយពិតជាជក់ចិត្តបាទជាខ្លាំងតាក់ទងជាមួយនឹងការកាត់បន្ថយការបៀតបៀននិងច្រណែនអ្នកដទៃលោកស្រីបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ចំចំប៉ុន្មានម៉ាត់ដូចនេះថា ការកាត់បន្ថយការបៀតបៀននិងច្រណែនអ្នកដទៃបានបងប្អូននឹងកាត់បន្ថយទុករបស់ខ្លួនគឺចំនួន 40% និយាយអញ្ចឹងឯប្រកាសជាបើមានអ្នកឆ្ងល់ហើយតែបើចំចែដាណាបើប្រាប់រូបមន្តអញ្ចឹង ធម្មតាគេតល់តែមានបានលុយគឺមានក្តីសុខហើយតែមិនមែនអញ្ចឹងទាំងអស់នោះទេក្តីសុខរបស់បងមនុស្សគឺមិនអាចអត់លុយបានតែក៏មិនប្រកាសថាបើមានលុយមានក្តីសុខដែរធ្លាប់គិតថាបើជីវិតខ្លួនឯងបើពីមុនយ៉ាងណាហើយពេលនេះបើក្តីស្រមៃបែបណាឥឡូវមានបើអីបដូរគាត់អត់ កាលនៅមានកង់ជីប្រាថ្នាចង់បានម៉ូតូបើដល់ពេលមានម៉ូតូជីឃើញគេជីបើឡានក៏ប្រាថ្នាចង់បានឡានដែរអ្នកខ្លះមានឡានហើយបើជីតាមផ្លូវហើយបើឃើញគេមានអាទំនើបជាងនឹងក៏ចង់បានអាចល្អជាងនឹងដែរ ដរាបណាយើងនៅបៀតបៀនគេបើមើលពីជីវិតគេខ្ពស់ជាងយើងបើនៅតែគ្មានក្តីសុខមិនពេញចិត្តជាមួយនឹងអ្វីដែលខ្លួនឯងមានរាល់ថ្ងៃបើទាល់តែយើងនឹងចាប់ផ្ដើមគិតពីជីវិតពីមុនមក ប្រៀបធៀបជាមួយនឹងខ្លួនឯងពីមុនបើទើបយើងមានអារម្មណ៍ថាបើសប្បាយចិត្តមិននឹកស្មានដល់សពថ្ងៃនេះ ជីវិតយើងម្នាក់ៗត្រូវខំប្រឹងប្រែងដោយខ្លួនឯងដើម្បីខ្លួនឯងនិងមនុស្សជាទីស្រឡាញ់កុំច្រណែនកុំបៀតបៀនអ្នកដទៃយើងមិនដឹងថាអ្នកបាននៅក្នុងហោប៉ៅគេមានលុយប៉ុន្មានគេក៏មិនដឹងថាបាននៅក្នុងហោប៉ៅរបស់យើងមានលុយប៉ុន្មានដូចគ្នាហើយយើងនឹងមិនដឹងថាផ្ទះឡានគេនឹងទិញឬក៏បង់រំលោះឬក៏បាត់បង់ផ្ដាច់ គេក៏មិនដឹងដែរថាយើងដូចគ្នាអញ្ចឹងហើយបានអាចវាតម្លៃគ្នាទៅវិញទៅមកបានដោយមើលសម្បកក្រៅទេខ្ញុំប្រឹងបើទៅខ្ញុំប្រឹងទៅរកស៊ីធ្វើការឲ្យអស់លទ្ធភាពមានពេលសុបាយបើធ្វើតាមចិត្តតាមបេះដូងខ្លួនឯងកុំខ្វល់ពីអ្នកដទៃខ្លាំងពេកហើយក៏កុំយក បាទកុំយករឿងរបស់អ្នកតន្ត្រីមកនិយាយដូចគ្នាឲ្យតែយើងបាទធ្វើរឿងត្រឹមត្រូវក៏បីនឹងខ្លួនឯងក្រុមគ្រួសារសង្គមជាតិឲ្យមិនប៉ះពាល់ដល់អ្នកតន្ត្រីនោះហើយជាក្តីសុខរបស់ខ្លួនយើង មិនច្រណែនមិនបៀតបៀនបើការកាត់បន្ថយទុក 40% រោគលុយបានច្រើនកាត់បន្ថយទុក 20% អត់ឈឺ បាទកាត់គ្រួសារមានសេចក្តីសុខកាត់បន្ថយទុក 20% ទៀតបាទសួរថាបាទធ្វើម៉េចបានកាត់បន្ថយទុកបាន 100% ចម្លើយគឺមិនអាចទេមានបាទរੂគឺមានទុកគ្រាន់តែតិចនិងច្រើនតែប៉ុណ្ណោះហើយអ្នកកាត់បន្ថយទុកបានរហូតដល់ 80% ក៏មិនដែលមានដែរបាទអត់រងាទេបាទអត់ងាយមានទេតែចៃដាណាគិតថារាល់ថ្ងៃកាត់បន្ថយបានត្រឹមតែ 60% ដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា